ខ្ញុំសូមជម្រាបសួរពុកម៉ែបងប្អូនសាយថ្មីបាទបាទថ្ងៃនេះសូមចូលរួមដំណើរកំសាន្តវីដេអូបែបសុបស្រាយជាមួយខ្ញុំបាទទាំងអស់គ្នាបាទហើយយើងធ្វើដំណើរទៅជួបបងប្អូនយើងក៏រត់ត្រីបាទតោះបងប្អូនសូមឲ្យខាត់ទៅយូរសូមជើញចូលរួមទស្សនាជាមួយខ្ញុំទាំងអស់គ្នាបាទ ប្រាប់តានេះត្រីនឹងមានត្រីមែនអត់មានហើយមកយូរហើយមានណាអូនត្រីមានណាណាអូត្រីធំធំហ្មងមើលដាក់ចិត្តនេះបងអូនដាក់ច្រើនមើលវ៉ាវញ៉ាំបងប្អូនទស្សនាកំសាន្តអូត្រីស្ទឹកនេះច្រើនណាស់ទៅវិញហ្នឹងបងអូនណាមើលអត់ស្ពាន ត្រីធំធំមកត្រីគេចេះអូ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 
哇，疯狂吧！呜，面吃刀啊！锤面不弄面面吃刀，没得啥锤，笨。好吧。我锤头不弄过去。到了，来，我们再弄过多许多，好吗？来，这等你把这拿回来，咱们都别，这还来，这真该死，咱们这等来，你以为能上吗？Lagi film pang, dari perang. Wah, kembali dah. Wah, kembali dah. Masa lagi tu kena orang dari.
ច្រើនដល់គូនោះស្ទឹកនេះវែងហ្នឹងបងអូនតែត្រីនេះនៅតែម្ដុំនេះឯងនេះអត់មានរនាំងខាំងអីទេតែវាដឹងខ្លាំងសិនមកវែងស្ទឹកនេះបងតែវានៅតែម្ដុំនេះឯងតាមតែត្រីអត់ស្មៃលំបាកទៅមកឡើយពេញទឹកខាប់ជ្រឿនទៅមើលទីបាទឥឡូវនេះខ្ញុំបានមកដល់កន្លែងបងប្អូនយើងគាត់បងសំឡាញ់ហើយបាទបន្តពីចេញពីកន្លែងស្ទឹងមើលត្រីហែលត្រីធំធំដែលហែលក្នុងស្ទឹងបាទត្រីធំធំបងប្អូននេះមួយអ្នកបងច្រើនអូននោះជប់បងហើយបាទគ្រប់ហើយទីចាំមើលមាត់អូបងធំហ៎មណាយបងត្រីស្អីគេធំមកអូអានោះជួបត្រីក្រាញ់មែនហ៎មកត្រីក្រាញ់ប៉ុណ្ណឹងជ័យបាន2 1កន្លះគីឡូហ៎ធំមកណាយបងត្រីត្រីមើលអូនធំហ៎អូបានត្រីធំមែនតានេះបានតែក្តាមទៀតយ៉ាស្មោតអ្ហ៎ត្រីបារោស្មោពេកអូបើសិនជាបាស្នោអស់បខ្វះទេត្រីយោអូនឹងបាមិនទេមានកណាញ់លេចដល់ភពហ្នឹងអូជឿនដល់ស្នាញ់នៅលើណែតែបងមកដាក់មកឆាវសាក់មើលចាំមើលមាត់វានិយាយឲ្យទេវាដឹងតែយើងរកវាឯងកណ្ដោនសមមាត់ចាំមើលមាត chả chả nó cũng quá được rồi đó. Đây trong thằng đi tới đây. Đây cái đi trong thằng. Ủa đi tới chlạt. Ủa tới cảnh thông thông mày. ជាសំណាញ ម៉ែមកគាត់ទាញចេញសំណាញ់ស្រាប់ហុកតើអ្នកបងនេះមកយាយThank you.
ាររើសយកគាត់នេះឆ្លៀងអូជាប់មួយកណ្ដោលអូអូច្រើនដែរបងអត់យោអូសំឡាញ់គាត់ថ្មីដាក់ទៅដូចធំមិនជាប់ទាំងអស់នេះមួយទៀតអូបាទតូចតូចបន្តិចណាស់ព្រោះដល់20 30ត្រីបាទគាត់អីអត់អោអត់ពាកបងអើយហ៎ជួយត្រីដាក់ក្នុងហាត់ជួយលើលើតែនេះណែត្រីក្នុងចៃប្រើរើសត្រីអាក្រុងមើលមុខអញទៀតទីសើលកូនអញណាអូយមិញមិញកូនណាខាត់ខ្វៃតែអាយតែអាយដល់អើល្អត្រូវណាណឹងណឹងណឹងអរគុណកូនអរគុណកូនមកខ្ញុំជួយកាន់អរគុណកូនអរគុណអរគុណដល់កូនអត់ចាប់មកមកបាច់បាក់អងហើយនេះជួយកាន់តិចមើលអីទេទៅមកត្រីយកពេញក្រុងមួយសិនត្រីមួយសិន2 3គីឡូអញដាក់មុំលក់អស់មួយក្រុងហើយណាត្រីវាលក់មួយក្រុងនេះក្លានេះអញដាក់ក្លាពួតមកជិតតិចត្រីបានត្រីជុល2 3គីឡូពន្យោទៅគលក់ទៅធ្វើលក់ឲ្យគេមួយគីឡូ40បងបើអីអាយបានមកវិញបងបងពីត្រាំមកគាត់ទៅកន្លែងណៃនេះដាក់បានដាក់បានអូនបាទនេះមកចូលដល់ធំមកចូលណាមកណៃបាទពុកម៉ែបងប្អូនពេលនេះវីដេអូរបស់ខ្ញុំបានដល់ទីបញ្ចប់ហើយបាទសូមអរគុណចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាទនិងសូមកុំភ្លេចក្នុងចាំទស្សនាវីដេអូថ្មីៗនៅពេលក្រោយទៀតបាទសូមអរគុណសូមជម្រាបលា